ពុទ្ធកិច្ច5យ៉ាងគឺអ្វីខ្លាំងចូលចាំឲ្យច្បាស់គ្រប់រូបាបំណាច់អ្នកកាន់ពុទ្ធសាសនាត្រូវចាំកិច្ចការនៃព្រះអង្គពេលព្រឹកត្រង់យាងបណ្ដាំបាតតាមផ្ទះមានញាតចាំរហ័សជួនមួយអង្គឯងជួនមានសង្ឃដំរងតាមសត្វមាននិស័យរសៀលត្រង់ត្រាស់ខដល់សត្វនេះក៏ដោយអាល័យបើសត្វមិនយល់ត្រង់ឧបមាបកស្រាយសាច់ក្តីឲ្យយល់បានប្រលប់ប្រទៀនព្រះអាវាទដល់សង្ឃឲ្យស្អាតល្អកល្យានកុំឲ្យប្រព្រឹត្តខុសលំអានតាមផ្លូវដែលបានត្រង់បញ្ញត្តិអាត្រាត្រង់ដោះស្រាយបញ្ហាដែលពួកទេវតាមកច្រើនក្តាប់សំដែងព្រះសូរឬបរមត្តតាមពពួសត្វដែលសង្ស័យចិត្តភ្លឺប្រមោនិស័យសត្វតើអាចប្រណិប័តមានកំរៃដែលគួរត្រាំងដឹងព្រះធម៌ថ្លៃតាមឧបនិស្ស័យសត្វលោកា45ឆ្នាំឥតព្រះអង្គនៅណាស់លើមនុស្សសាឥតមានសម្រាព្រះកាយាឥតមានណាណាប្រដូចបានយើងបានព្រះពុទ្ធតនសាសនាធម៌ជាទូនមានប្រានប្រព្រឹត្តត្រង់ផ្លូវត្រូវលំអានដល់ដល់បាននិព្វាន។